Candy ហើយនឹងធម្មនេះវិញដោយសារតែងាប់អារម្មណ៍ទៅលើរូបគេផងដែរប៉ុន្តែនៅពេលដែលភៀលថ្មីបានឡើងចេញទៅស្រាប់តែអាលីសាក៏បានតោងឡានរបស់ភៀលថ្មីតាមពីក្រោយទៀតបានធ្វើឲ្យផមរបស់យើងនឹងគឺកាន់តែខឹងហើយបាទភៀលថ្មីរូបគេពិតជាមានចំនួនដល់12នាក់ដូច្នេះហើយពួកគេក៏បានប្រកួតគ្នាលេងហ្គេមអ្នកចាញ់ត្រូវតែប្តូរឈ្មោះចេញចុងក្រោយភៀលជាតួឯករបស់យើងក៏បានចាញ់ឈ្មោះថ្មីរបស់គេគឺមានឈ្មោះថាខេនឌីចាប
រៀបចំអាវ Candy ក៏បានសួរថាតើរៀបចំខោអាវទៅណានឹង Phil ថ្មីក៏បានតបថាខ្ញុំនឹងទៅរស់នៅកន្លែងដែលជារបស់ខ្ញុំខ្ញុំដឹងថា Candy ឯងពិតជាមិនពេញចិត្តជាមួយនឹងខ្ញុំទេភ្លាមនោះ Candy ក៏បានឆ្លើយថាបាទគឺពិតមែនខ្ញុំមិនចូលចិត្តលោកឡើយអ្វីដែលលោកបានធ្វើនៅកន្លែងនេះគឺខ្ញុំមិនចូលចិត្តទាំងអស់ជាពិសេសលោកបានដណ្ដើមយកឈ្មោះរបស់ខ្ញុំទៀតចុងក្រោយ Phil ថ្មីក៏បាននិយាយថាខ្លួននឹងទៅរស់នៅក្នុងផ្ទះរបស់ Clarol និងបាននិយាយឌឺទៅកាន់ Candy ទៀតថា Clarol គឺជាមនុស្សស្រីម្នាក់ដែលមានចំណុចពិសេសខ្លាំងមែនទែនបន្ទាប់មកទៀត Candy មើលទៅហាក់ដូចជាពិបាកចិត្តខ្លាំងលោកចាប់ផ្ដើមគិតអំពី Clarol ចុងក្រោយលោកក៏មានអារម្មណ៍ថាចង់បាន Clarol គឺត្រឡប់មកវិញនឹងបន្ទាប់ពីបានគិតហើយៗ Candy ក៏បានទៅរក Clarol ទៅដល់ផ្ទះរបស់នាងថែមទាំងបានឲ្យផ្កាទៅកាន់ Clarol និងគ្រឿងអលង្ការជាច្រើនទៀតលោកនឹងគឺបានសុំ Clarol ត្រូវគ្នាវិញប៉ុន្តែ Clarol ក៏បាននិយាយថាវាមិនអាចទេស្រាប់តែភាថ្មីក៏បានចេញមកគិស្មារបស់ Clarol បានធ្វើឲ្យ Candy មានការអន់ចិត្តលោកនឹងក៏បានប្រមូលគ្រឿងអលង្ការរបស់ខ្លួនត្រឡប់ទៅវិញទៅពេលវេលាយប់ក៏បានមកដល់អ្នកគ្រប់គ្នាគឺបានមកប្រជុំគ្នាភាថ្មីនោះក៏បានបង្ហាញនៅស្នាដៃរបស់ខ្លួនទៅកាន់អ្នកគ្រប់គ្នាអំពីអភ្លើងអំពូលអគ្គិសនីសូឡាដែលលោកបានផលិតនឹង Clarol ក៏បានថែមគេមួយដើម្បីជារង្វាន់ Candy គេមិនពេញចិត្តឡើយលោកនឹងក៏បានយកដៃទៅអ្វីអំពូលនោះឲ្យដួលខូចទៅបាទភាថ្មីក៏បាននិយាយថាហេតុអ្វីបានជាច្រានអំពូលគេឲ្យដួលនឹងលោកនឹងក៏បានបញ្ជាឲ្យ Candy រើសអំពូលនឹងឡើងវិញប៉ុន្តែ Candy ក៏បានប្រកែកថាខ្លួនមិនបានធ្វើឲ្យដួលឡើយគឺខ្សោយជាអ្នកវាយទេបាទអ្នកទាំងពីរនាក់គឺបានប្រកែកគ្នាទៅវិញទៅមកទីបំផុតធំក៏បានក្រោកឡើងនិងបាននិយាយប្រាប់ថា Candy ឈប់ប្រកែកទៀតទៅខ្ញុំបានឃើញលោកយកដៃទៅវាយអំពូលនោះឲ្យដួលនឹងមិនតែប៉ុណ្ណោះ Candy នឹងគឺមានគម្រោងផែនការចង់សម្លាប់ Phil ទៀតគ្រប់គ្នាគឺមានការភ័យផ្អើលជាខ្លាំងធំក៏បានបន្តទៀតថា Candy ពីមុនក៏មានគំនិតចង់សម្លាប់ខ្លួនផងដែរបន្ទាប់ពីបានស្ដាប់ថមនិយាយចប់ហើយនៅពេលនោះភៀលក៏បានដើរមកនិយាយជាមួយនឹង Candy ដោយទឹកមុខយ៉ាងមុំយកតែម្ដងរូបគេក៏បានដេញភៀលឲ្យចេញពីតំបន់ហ្នឹងមិនឲ្យ Candy រស់នៅនឹងកន្លែងហ្នឹងបន្តទៀតឡើយគ្រប់គ្នានឹងក៏បានយកស្របតាមគំនិតរបស់ភៀលថ្មីនោះទាំងអស់គ្នាទៅភៀលមិនព្រមជាដាច់ខាតលោកនឹងក៏បានរត់មកកាន់ផ្ទះរបស់ខ្លួននិងបានធ្វើការយកតុកយកអីវ៉ាន់ផ្សេងៗមកដាក់រៀងទ្វារលោកមិនព្រមចេញពីតំបន់ហ្នឹងឡើយរយៈពេល 2-3 ថ្ងៃក្រោយមក Candy មិនបានចេញពីផ្ទះរបស់ខ្លួនឡើយចំណែកឯ Clarol គឺចាប់ផ្ដើមមានអារម្មណ៍ថាចាប់ផ្ដើមបារម្ភអំពី Candy ហើយ Candy ឯនេះវិញគេនឹងគឺពិបាកចិត្តខ្លាំងមែនទែនលោកនឹងគឺមិនព្រមចេញពីផ្ទះឡើយទោះបីជា Clarol បានព្យាយាមមកកោះទ្វារដើម្បីមកនិយាយជាមួយក៏ដោយនឹងលោកនឹងក៏បានដេញ Clarol ឲ្យត្រឡប់ទៅវិញទៅ Candy នៅតែនិយាយម្នាក់ឯងថាខ្ញុំគឺជាភៀលគឺជាភៀលពិតប្រាកដខ្ញុំគឺជាមនុស្សដែលមិនល្អទេវាគឺជាកំហុសរបស់ខ្ញុំនឹង Clarol ក៏បានត្រឡប់ទៅវិញទៅថ្ងៃបន្ទាប់ Candy ក៏បានចេញពីបន្ទប់ដើរមករកអ្នកគ្រប់គ្នាកំពុងអាច្រៀងតាមពិតទៅពួកគេគឺនៅតែស្រឡាញ់ Candy របស់យើងប៉ុន្តែអ្វីដែលនឹកស្មានមិនដល់ភៀលថ្មីក៏បានចេញមករត់បុក Candy និងបាននិយាយប្រាប់ថានេះគឺជាពេលវេលាចុងក្រោយហើយទោះបីជា Clarol បានស្រែកឲ្យឈប់យ៉ាងណាក៏ដោយក៏ភៀលនឹងមិនព្រមឈប់ឡើយគេនឹងក៏បានចាប់ Candy ដាក់ចូលក្នុងអាឡានអាខាងក្រោយរបស់គេនិងបានដឹក Candy មកចោលនៅអាកណ្ដាលវាខ្សាច់យកតែម្ដងទៅព្រមទាំងបានឲ្យអាហារខ្លះទៅដល់ Candy នឹងហើយអាហារទាំងអស់នោះគឺវាមានសម្រាប់តែ2ថ្ងៃតែប៉ុណ្ណោះលោកនឹងក៏បាននិយាយទៅកាន់ Candy ថាមិនឲ្យលោកគឺត្រឡប់ទៅកាន់តំបន់របស់គេម្ដងទៀតទេបើសិនជាមិនអញ្ចឹងទេច្បាស់ជាស្លាប់ជាតិជាមិនខាននិយាយចប់ហើយរូបគេនឹងក៏បានបើកឡានចេញទៅវិញទៅ Candy មានអារម្មណ៍ថាខឹងជាខ្លាំងលោកនឹងក៏បានស្រែកថាខ្ញុំមិនត្រូវការអ្នកគ្រប់គ្នាទេលោកនឹងរស់នៅតែម្នាក់ឯងក្រោយមកគេនឹងក៏បានរកមើលអាហារមកញ៉ាំនឹងប៉ុន្តែតាមពិតអបិភិលនឹងគឺមិនបានដាក់អាហារនិងទឹកឲ្យ Candy ឡើយបាទគឺពិតជាអាក្រក់ខ្លាំងមែនទែន Candy លោកក៏បានដើរទៀងអស់សង្ឃឹមបន្តដំណើរទៅមុខទៀតទៅអាលីសាក៏បានមករកថមនិងបាននិយាយសុំទោសថមដែលនាងបានធ្វើសកម្មភាពកន្លងមកនឹងចុងក្រោយអាលីសាក៏បានសារភាពយល់ព្រមស្រឡាញ់ថមវិញទៅបាទបានធ្វើឲ្យថមគឺមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងបន្តមកទៀតបាទ Candy ក៏បានដើរដួលនៅកណ្ដាលផ្លូវនៅពេលដែលលោកភ្ញាក់ឡើងសាប់ទៅបានឃើញ Clarol នាងនឹងគឺបានយកអាហារមកឲ្យលោកចុងក្រោយ Clarol ក៏បានសម្រេចចិត្តថាគេនឹងទៅនៅជាមួយនឹង Candy ហើយចាប់តាំងពីថ្ងៃនេះទៅនាងគឺលែងហៅឈ្មោះរបស់ Candy ទៀតហើយបាទគឺហៅថាភៀលវិញម្ដងនៅពេលនោះភៀលរបស់យើងក៏បានសួរថាចុះអាប៉ែមួយនោះ Clarol ក៏បាននិយាយតបវិញថាខ្ញុំមិនចង់រស់នៅជាមួយមនុស្សដែលមានចិត្តសាហាវចង់សម្លាប់មនុស្សឲ្យស្លាប់នៅក្នុងកណ្ដាលវាលទេភៀលក៏បាននិយាយសុំទោស Clarol ចុងក្រោយអ្នកទាំងពីរនាក់ក៏បានជិះឡានជាមួយគ្នាចាក់ចេញពីតំបន់មួយនោះទៅរស់នៅនៅអាកន្លែងផ្សេងទៅហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្ណឹងទៅអេដមីនសូមអរគុណមែនទែនទៅដល់អ្នកគ្រប់គ្នាដែលបានតាមដានទស្សនាសាច់រឿងមួយនេះតាំងពីដើមរហូតដល់ភាពបញ្ចប់ចំពោះរឿងនេះផងដែរនៅមាន season 2បន្តទៀតបើសិនជាអ្នកគ្រប់គ្នាចង់ឲ្យអេដមីនសម្រាយ season 2សូម comment មកខាងក្រោមមកដើម្បីឲ្យអេដមីនបានដឹងផងបើសិនជាមាន comment ច្រើនថាឲ្យអេដមីនធ្វើ season 2
ូបន្តទៀតអេដមីននឹងធ្វើបន្តទៀតជាចុងក្រោយខ្ញុំបាទរំដួលមកវិញសូមជូនពរអ្នកទាំងអស់គ្នាឲ្យមានសេចក្តីសុខជៀសផុតពីជំងឺកូវីដទាំងអស់គ្នាបាយបាយ